lại phu dây pi cả một cột một nâng tích choi cài mà lại pù group giang mau pi pù chọn là cái tiệp mày pù ăn chmuk nhau môi sự đây pù ơi bông xe cây giật lộ tiên ok ta là dừng dây pi việc bọn cả một cột ngày nay pù ban từ mưa cả một cột pin mongสำหรับการประกวดเปลี่ยนวัน AFC เฉลิมฤทธิ์กรมบาลตัวสไฟริงนำนำการไปเชื่อจมูกกรมบาลตัวอากาศมาปีตูมินิสถานการประกวดในแมนเทนเตอร์ปูเป็นจัดจมูกหนึ่งตัวโรงเรียนบาสไฟริงคือเป็นจัดเป็นสังแทมันนักสมรรถการเล่นบาสไฟริงไงเนี่ยวิธีเนี่ยความโตจีบเส้นเอาไปเนี่ยปูเมื่อคืนคือเพียบรอดจ่อในการเล่นบาสคลายระบบคูเป๊ปโมโนสได้กดดาวคนกรมระบบกดเล่นบานอย่างซีจุงวะสำหรับการประกวดไงปลายปลอดไฟบัตรยังโรงการประจัยก็ปตายยังก็ยังมาในแต่ยังเป็นเจ็ดหอยยังก็จะได้จะพูดแล้วแต่พอสักไงนี่ยังจันกรมอากาศปีมวยอันนี้วิมันเป็นจีเรื่องอากาศไปเตะสำหรับกรมบาตัวสไฟเด็กในดำน้ำอากาศปัจจัยหอยเจี๊ยสได้มาในทางการเล่นบ่อยยังไงได้ตั้งปีตั้งตีมวยตั้งตีปีตามกับปัจยุทธศาสตร์บอกเป๊ปโมโนสคือกอดจังเอาเล่นมาในทางกอดจังเอาประดับการประกวดน้ำตังปีหนึ่งน้องกายเสพในตีไหมก็ปะตายปูยืงอดมินสำนางเอาการระบายยืงจานยืงมินบอลประเซซันยืงมินบอลคอนเนอร์ยืงมินบอลฟรีคิกก็ปะตายยืงเลยแต่มันอาจฝึกไอ้กรมบาตัวอากระดามันได้ไล่ใบยืงยืงปีกำลังให้นังกายซามตีกำลังกับปัดปูเก้ก็มันchỉเลยยืงประมาณได้สำหรับกำลังหอยใบยืนปีกายซามตีกับปูโอเคเพียงฉันเกมีนปรีบยืงหอยยังอ่อนอาจเล่นบาลคลายบานเต้ได้ซาบาลคลายใบยังเล่นคือยังจันเปรียบกันตัวใบจะบานในแต่ยังมีนโดยคริสเตียนยังมีนโอดาวรายังมีนเซอร์วิซายังมีนกริยากับปัตแมนปันใต้ใบยังเล่นบาลคลายบานในแต่ยังเล่นโดยเป็นเล่นแบบถอยยังปันใต้ยังวะในการเล่นบาลกรอบงานยังเล่นคลายยังเล่นออกครั้งได้ซายังมีนเพียบชื่อตุกจัดยังมีนเพียบจะบาลลอยยังมีนจุดเลือจัดเลือครูนไอหอยสำคัญบัตรพิเศษในการเล่นกับเรามาตามระยะจมูกคลับทอมในกลางประเทศในขนมเปลมาในทางการประกวดไปเจงจังเวลาตัดเฟือเอาสไฟเรื่องการตัดตัววันปัดไปสาวชราเมนเทนเรามาตัวหนึ่งไงในป่าจมูกหนึ่งเงี้ยไม่เนี่ยป่าจมูกหนึ่งอากาศผู้สังเกตเป็นอากาศยังเมนเทนแต่ผู้ปุกเกตุบสดสานมองอากาศปุกเกจำเลยบาลกับอย่างก็คือบาลคอนเทอร์ยังเคยเนี่ยบาลตองตีมุ้ยเอาบาลตองตีปีคือกับบาลนั่นคือบาลคอนเทอร์สดมองหอยยืนกับมินสำนางตามสมาวินในเนี่ยตีประมาณโดยจิกตรงไปปรามไปเปิลแต่ตามสมาวินโดยเสด็จกริยาเราโดยจับกายสับเนี่ยตีเป็นบึ้มมองไทม์ดอกเนี่ยตีติดเราแต่พอเราแต่สมาเนี่ยติดมวยตัวหนุ่ยกับปัดปูกับทำบอลนั่นคือไปหนังตีบัตอย่าไปแต่ปูเบอร์เคเนี่ยพูดถึงออเนี่ยนั่นคือออะไรเนี่ยคางสไปรีเยอะไงนะก็ออคางอากาศดักนั่นก็อเลยกันเนี่ยปูกับทำบอลนั่นสมาบัตดอกปรามเนี่ยตีกับลองพอเตอร์สมาติดมวยสมาติดดอกปรามในตีเลิกตีปีกับเปิดยังจองประดับบาลหนึ่งยังจองบานไปหนึ่งตีดีตรงนี้ยังจับใจยังมีปรีบแต่เลิกกรมบาลตัดอากาศปันไตได้สายยังไฟประหารตามบาลตามเพลทนึงอากาศบาลคอนเทอร์ตัววิ่งสุดนอมกปีมวยเรียซาได้จอบการประกวดยังจันการประกวดหนึ่งกูไอ้สอบสลายผมพดมั้งแม่นแต่ตัวสกอลทางไงเนี่ยความโตระบายยังตื่นยังพลุกตักพลุกได้ขนมปริมาณเนี่ยความโตสมบูรณ์ในสไฟดิ้งดาลูปมปอลเมืองปรามปอนสลักวิคนอากาศดาลูจะไปตักใบที่ไงทีคือเชียงเปียกนาไปในการประจิตติปีเนี่ยความโตเราหดดอกที่ไงตีบูนตีปรามตีปมุยเราดอกที่ไงตีปมูลสมบูรณ์ก็ตระบานมือแต่มีเนี่ยความโตจิตจานมันติดดิดให้ปูในแต่เมื่อเจี๊ยสไลเนี่ยติงสมบูรณ์แต่ดอลlà ngayนั่งดิดคือตึกมันจะตามแต่ติงดิดในดอลสเตเดียมดิดแต่สมบูรณ์คือเกี่ยบันบัดมันในแต่บัดไปจับการลุตังไปไงที่บอมบูนมาเซลไปมองเลยหอยมีบอมโปนคลาบอมโปนอิสลามบอมโปนขมายยังจีลานที่ไข่เมาดำใบมาความโตเลยตักจัดคลับบาลตัวสไฟริงตัวใบปุกกดมันมีสปอตโจเมอร์กับเปิดแมนปันใต้นี่คือจิบใบโดงในการความโตในการสลายเลยตักจัดขนมเนียมจีขมายโดยขณีไฟตัวบัตรสไฟริงโรงปราชัยปันใต้มันในแต่บัตรพิซซ่าเลิกดิหอยอนุสาวรีย์มือนี่วิถีเอาเนี่ยความโตบาลตัวจีดคือจงจำมันพลิก
ពួកវាមិនដែលមានទេរយៈពេលបានដូចជា30បើតាមពូតាមដានបាល់ទាត់វាមិននិយាយទៅគឺមិនដែលមានក្លឹបបាល់ទាត់ណាដែលឡើងទៅ final game ទេនៅក្នុងពាននៅក្នុងតំបន់អាស៊ីវាអត់ដែលមានទាល់តែសោះហ្មងអញ្ចឹងបានន័យថាស្វាយរៀងគឺជាក្លឹបបាល់ទាត់ទី1ដែលឡើងទៅដល់ final game ក៏ប៉ុន្តែពួកយើងសោកស្ដាយដែលយើងបាត់បង់ឱកាសយើងមានសំណាងច្រើនក៏ប៉ុន្តែយើងមានសំណាងច្រើនតែគាត់ថាសំណាងគឺវាមិនអាចជួយឲ្យយើងយកឈ្នះពួកគេបានយើងក៏ពិតយើងមានបាល់ច្រើនសម្រាប់វាយលោកយកជ័យជំនះតែពួកយើងបាត់បង់ឱកាសបានន័យថាយើងអស់កម្លាំងគឺនៅពេលដែលបាល់ស្មើគ្នា90នាទីពេញបឹបយើងអស់អាលីងហ្មងរហូតដល់គ្រូលោកប៉េបម៉ាណូគាត់បង្ខំចិត្តដូរកីឡាករដែលកលុកដែលបានន័យថាជាកីឡាករគ្រោះថ្នាក់របស់យើងគឺកាប៊ីពាក់លេខ9គាត់អស់អាលីងហើយអញ្ចឹងគ្រូប៉េបគាត់ដាក់ Nick Taylor ចូលដាក់ Nick Taylor ដើម្បីដែល Nick Taylor ទី1កម្លាំង Nick Taylor គាត់ពេញបានន័យថាគាត់នៅ Rezel គាត់អត់បានលេងសោះមក90នាទីពេញអញ្ចឹងប៉េបគាត់គិតថាយុទ្ធសាស្ត្រនេះមានតែដាក់ Nick Taylor ដើម្បីជំនួសឲ្យ Nick Taylor លេងឲ្យ Nick Taylor ដេញសិនតែចុងបញ្ចប់យើងបែរជារងបរាជ័យបាល់យើងចាញ់គេមកគ្រប់មក 2-1 15នាទីលើកទី2ហើយហើយសំខាន់អ្នកគ្រប់ត្រូលគឺភ្លុកទឹកភ្លុកដីអានេះគាត់បរិមាណដល់ទៅទស្សនាផ្ទាល់នៅមរតកតេជោ Stadium វាជាង 80000 នាក់គាត់ទស្សនាផ្ទាល់នៅ Stadium ហើយពូបានទៅមើលផ្ទាល់បានផ្តិតរូបភាពជាមួយបងប្អូនមួយអ្នកគ្រប់ត្រូលយើងយ៉ាងក៏ក្រឹកក៏ក្រែងអានេះយើងមិនទាន់គិតពីការផ្សាយបន្តផ្ទាល់នៅលើ Facebook ប្រហែលដូចជាង 200k ហើយមាននៅតាមសួនសាធារណៈមានតាមទីប្រជុំជនខ្លះមានដាក់ slide ដើម្បីប្រចាំងឲ្យបងប្អូនអ្នកគ្រប់គ្រងបាល់ទាត់ខ្មែរលើកទឹកចិត្តក្លឹបបាល់ទាត់ស្វាយរៀងសម្រាប់ការប្រកួត Final Game AIC រឿងនេះដែរខ្ញុំក៏អរគុណដល់បងប្រុសប្រធានក្លឹបអាដាមឌីវិជាដែលបងឌីវិជាគាត់បានគិតគូរពាក់ព័ន្ធនឹងការលក់សម្បត្តិការពិតទៅវាមិនដែលមានពានរង្វាន់ធំកម្រិតអាស៊ានណាលក់សម្បត្តិ5000ឬក៏8000យើងហៅថា1រៀលកន្លះឬក៏2រៀលគឺមិនដែលមានទេសម្បត្តិទាបបំផុតក៏7រៀលទៅ10រៀលដែរ Final Game នេះ Final Game ក៏ប៉ុន្តែគាត់បានន័យថាគាត់គិតគូរអំពីទឹកចិត្តអ្នកគ្រប់ត្រូលដែលគាត់គិតគូរថាទី1បងប្អូនយើងគាត់ពិបាកបានន័យថារឿងលុយទិញសម្បត្តិអញ្ចឹងគាត់ចង់ឲ្យការលក់សម្បត្តិនឹងគឺមានចំនួនច្រើនគាត់ចង់បានអ្នកគ្រប់ត្រូលច្រើនអញ្ចឹងគាត់អត់គិតពីតម្លៃសម្បត្តិទេដោយពូនិយាយអញ្ចឹងថាប្រសិនបើដូចប្រទេសដទៃ Final Game ប៉ុណ្ណេះគេអត់ខ្វល់ទេសម្បត្តិដាក់លក់ទាបបំផុតក៏5រៀលដែរអាហ្នឹងនៅជាន់លើផង5រៀល7រៀលឬក៏10រៀលតាមប្រភេទ Zone A Zone B Zone C តែនេះអត់ទេលោកពូឌីវិជាគាត់បានគិតគូរពីអ្នកគ្រប់ត្រូលដែលគាត់បានន័យថាគាត់លក់ទាបមែនទែនសឹងថាយើងវាមានលទ្ធភាពទិញមើលគ្រប់គ្នាមកសម្បត្តិ5000មកសម្បត្តិ8000អានេះរឿងដែលពូសរសើរទឹកចិត្តរបស់គាត់បានន័យថាគាត់មិនខ្វល់រឿងលក់សម្បត្តិថ្លៃយ៉ាងម៉េចទេសំខាន់ឲ្យបានអ្នកគ្រប់ត្រូលទៅមើលទាំងអស់គ្នានឹងហើយជាបេះដូងនៃក្តីស្រឡាញ់របស់គាត់ដែលជាប្រធានក្លឹបអ្វីត្បិតតែគាត់ក្រកដួលជាពូបរាជ័យក៏ប៉ុន្តែយើងក៏បានន័យថាប្រវត្តិសាស្ត្រមួយនេះយើងចងចាំនៅអនុស្សាវរីយ៍ដ៏ល្អមួយសម្រាប់ការប្រកួត Final Game ដោយមានអ្នកទស្សនាច្រើនលើសពីការរំពឹងទុកស្វ័យរៀងរបត់ពៀនមួយអញ្ចឹងស្វ័យរៀងដល់សល់2ពៀនទៀតដែលត្រូវដណ្ដើមមានហ៊ុនសែនកាប់ប៉ះជាមួយភ្នំពេញក្រោនហើយនឹងខេមរៈព្រីមលីកពួកស្វ័យរៀងបានរបត់ពៀនធំហើយក៏ពិត AIC នេះបើយើងមើលទៅយើងមានព្រៀបច្រើនដោយសារអីទី1យើងលេងក្នុងដីយើងទី2អ្នកគ្រប់ត្រូលទី3បានន័យថាយើងគិតថាការលេងលើកនេះយើងមានភាគរយច្រើនណាស់មានភាគរយខ្ពស់ហើយដើម្បីយកជ័យជំនះតែបាល់ទាត់មែន1វិនាទីគឺស្អីក៏កើតឡើងបានដែរនេះគឺជាបាល់ទាត់គឺចឹងហើយរសជាតិនៃបាល់ទាត់សបាយកើតទុកគឺបាល់ទាត់មានគ្រប់ទាំងអស់ហើយពូអរគុណដល់បងប្អូនកូនក្មួយអ៊ំពូមីងលោកតាលោកយាយអ្នកគ្រប់ត្រូលជាច្រើនទាំងអស់ដែលបានចូលរួមគ្រប់ត្រូលថ្ងៃនេះហើយអរគុណដល់ក្មួយពូបងដែរដែលបានជួបគ្នានៅមរតកតេជោ Stadium ហើយអ្នកខ្លះក៏បានថតរូបអនុស្សាវរីយ៍ហើយពូពិតជាមានអារម្មណ៍វា amazing ហ្មងហើយចំពោះការជួបបងប្អូនផ្ទាល់យើងដូចពងនិយាយចឹងថាយើងមានឱកាសសុទ្ធគេច្រើនយើងសុទ្ធគេច្រើនទាំងតង់ទី1តង់ទី2តែគាត់ថាការសុទ្ធរបស់យើងវាដូចពងនិយាយទៅវាអត់មានសំណាងយើងមានតែឱកាសយើងមានតែបង្កើត opportunity ទៅលើក្រុមបាល់ទាត់យើងប៉ុនប៉ងជាច្រើនរងច្រើនសារ
តែក៏ត្រូវបានរៀបរៀងដោយខ្សែការពីដោយអ្នកចាំទីរបស់ក្រុមបាល់ទាត់អាកាដាក់អញ្ចឹងពួកគេវាកំឡុងពេលដែលពួកគេឆ្លាតផងគេបានតែគេពជាពេលនៃការប្រកួតដូចពេលដែលគេស៊ីយើង 1-0 អញ្ចឹងគេ delay ពេលការប្រកួតគេមានបញ្ហារបួសបានតែមើលទៅយើងដឹងហើយថាសូម្បីតែយើងបានតែយើងជាក្រុមក៏យើងបានតែយើងប្រើពេលវេលានឹងតិចតួចដែរដើម្បីពជាពេលការប្រកួតអាហ្នឹងគឺជាតាក់ទិចនៃការប្រកួតនៅលើទីលានបាល់ទាត់អញ្ចឹងវាជារឿងដ៏គួរឲ្យសោកស្ដាយជូនពរសម្រាប់ក្លឹបបាល់ទាត់ស្វាយរៀងយកជ័យជំនះនៅពេលនៅពេលខាងមុខទៀតថ្ងៃនៅ Final AIC ស្អែក El Clasico ហ្នឹងហើយពូស្ដាយដូចគ្នាតាយ៉ាអូបាល់ទាត់នេះអត់បានទេកូនប្រុសហ่ะបានន័យថារឿងអ្វីផ្សេងมันអាចស្រកទឹកភ្នែកបានទេប៉ុន្តែបាល់ទាត់នេះធ្វើឲ្យគាត់ស្រកទឹកភ្នែកអានឹងវាជាការលះបង់អានឹងវាពិតជាមានអត្តន័យជ្រាលជ្រៅនៅក្នុងដួងចិត្តនេះបានអ្នកលេងបាល់ទាត់បាល់កីឡាករបាល់ទាត់បានគាត់យល់អំពីការបរាជ័យមួយដ៏ធំហ្មងអញ្ចឹងយើងឃើញទឹកភ្នែកពួកគាត់គ្រប់គ្នាទេទាំងអស់កីឡាកររបស់ស្វាយរឿងសូម្បីតែអ្នកគ្រប់ត្រូលក៏គាត់នេះទឹកភ្នែកដែរពិសោធន៍ស្ដាយចំពោះបរាជ័យមួយនេះហើយថ្ងៃនេះក៏គោរពដែរទៅកាន់ប្រជាជនឡាវគាត់មានទាំងនិស្សិតផងមានទាំងប្រជាជនគាត់ដែលគាត់នៅប្រទេសគាត់ផងគាត់បើកមើលការប្រកួតស្វាយរៀងជាមួយនឹងអាកាដាក់ដោយសារក្លឹបបាល់ទាត់ស្វាយរៀងមានកីឡាករឡាវមួយគឺបុព្វច័ន្ទប៊ូនកងគាត់លេងឲ្យក្លឹបបាល់ទាត់ស្វាយរៀងអញ្ចឹងបានប្រជាជនឡាវគ្រប់គ្រងបុព្វច័ន្ទប៊ូនកងហើយលើកទឹកចិត្តទាំងនៅប្រទេសឡាវផ្ទាល់មើលតាមរយៈការ live ហើយនិស្សិតឡាវដែលមកសិក្សានៅកម្ពុជាយើងពួកគេបានទៅមើលផ្ទាល់ដូចគ្នាដើម្បីលើកទឹកចិត្តតែយ៉ាងណាក៏យើងបានធ្វើនៅសម្ដែងការសោកស្ដាយដូចគ្នាអរគុណច្រើនបងប្អូនចំពោះការគ្រប់គ្រងបងប្អូនឡាវ